សហរដ្ឋអាមេរិក អូស្ត្រាលី ឥណ្ឌា និងអាហ្សង់ទីនរងគ្រោះដោយសារទឹកជំនន់និងខ្យល់ព្យុះបក់បោកមនុស្សរាប់រយនាក់ត្រូវជួយសង្គ្រោះពីទឹកជំនន់នៅប្រទេសអូស្ត្រាលីហើយមនុស្ស16នាក់ផ្សេងទៀតបានស្លាប់បង្កឡើងពីខ្យល់ព្យុះអាមេរិកខាងត្បូងរដ្ឋ Florida ត្រូវបានជន់លិចដោយសារភ្លៀងធ្លាក់ខ្លាំងដែលវាយប្រហារទូទាំងពិភពលោកមុនថ្ងៃបុណ្យណូអែលនេះអាកាសយានដ្ឋាននៅក្នុងទីក្រុង Cairns ប្រទេសអូស្ត្រាលីបានបិទកាលពីថ្ងៃច័ន្ទកន្លងទៅហើយក៏មានក្តីព្រួយបារម្ភថាទីក្រុងដែលមានប្រជាជនរស់នៅចំនួន 150,000 នាក់អាចបាត់បង់ទឹកស្អាតបរិភោគដែរទឹកជំនន់បង្កឡើងដោយខ្យល់ព្យុះស៊ីក្លូនត្រូពិចកម្រិតទី2បានបក់បោកតំបន់ជាច្រើននៅក្នុងប្រទេសអូស្ត្រាលីទោះបីជាមានភាពចលាចលយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះមិនមានមនុស្សស្លាប់ឬរបួសធ្ងន់ធ្ងរនោះឡើយសេវាអាកាសធាតុជាតិហៅកាត់ថា NWF បានជូនដំណឹងអំពី Download ថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបសេវាអាកាសធាតុជាតិហៅកាត់ថា NWF បានជូនដំណឹងអំពីគ្រោះទឹកជំនន់គ្របដណ្ដប់ដល់ធំនៅក្នុងរដ្ឋ Florida ហើយលុបចោលព្រឹត្តិការណ៍បុណ្យណូអែលនិងការដង្ហែទូកប៉ុន្តែអាកាសយានដ្ឋានសំខាន់ៗនៅតែបើកដំណើរការដដែលទន្ទឹមនឹងនេះដែរនៅប្រទេសអាហ្សង់ទីននិងអ៊ុយរ៉ាហ្គាយវិញមានមនុស្ស16នាក់ស្លាប់ដោយសារតែខ្យល់ព្យុះបក់បោកក្នុងល្បឿនជាង90ម៉ាយក្នុងមួយម៉ោងចំណែកប្រទេសឥណ្ឌាក៏កំពុងទទួលរងនូវអាកាសធាតុប្រែប្រួលដោយមានភ្លៀងធ្លាក់ខ្លាំងបង្កឲ្យមានទឹកជំនន់នៅរដ្ឋ Tamil Nadu ភាគខាងត្បូងនិងបំផ្លិចបំផ្លាញតំបន់ជាច្រើនរួមទាំងកាត់ផ្តាច់ការផ្គត់ផ្គង់ធម្មពលនិងបណ្ដាញទូរស័ព្ទចល័តក៏ត្រូវបានដាច់សេវានៅកន្លែងច្រើនផងដែរ